បាទសម្រាប់បងបងបរិះបងបងនារីដែលកំពុងតែមានបញ្ហាក្រពះពោះវៀននិងរឹសដងបាត់រោគវិធីសាស្ត្រព្យាបាលច្រើនហើយនៅតែមិនបានផលបាទសូមមើលវីដេអូនេះចាំបាទអូខេសូមជម្រាបសួរដល់ពុកម៉ែអ៊ំពូមីងបងប្អូនលោកតាលោកយាយដែលកំពុងតែមានបញ្ហាក្រពះពោះវៀននិងរឹសដងបាត់រាំរាយយូរឆ្នាំហើយបាទនៅពេលនេះដែរខ្ញុំមានផលិតផលមួយដែលមានឈ្មោះថា Hemorrhoid PH ឯកទេសពូកែមែនទែនក្នុងការដោះស្រាយទៅលើបញ្ហាក្រពះពោះវៀននិងរឹសដងបាត់លេខ1តែម្ដងបាទសម្រាប់ឯកទេសដោះស្រាយរាល់បញ្ហាដូចជារលាកក្រពះមេរោគក្នុងក្រពះដំបៅក្រពះបាទអាស៊ីតក្នុងក្រពះចុកចោលពើជូសៀតណែនឧស្សាហ៍ចុករោយបោះដៃផត់អ៊ូលអ៊ូលបំពង់កពិសារអាហារមិនសូវបានសម្រានមិនសូវលក់បាទចុកឆ្អល់ក្នុងពោះបាទពិបាកបត់ជើងធំបាទសម្រាប់អ្នកដែលមានបញ្ហាឬដងបាត់វិញគឺជួយបានរាល់បញ្ហាដូចជាបាទឬដងបាត់ដុសសាច់ពីខាងក្នុងឬដងបាត់ដុសសាច់លៀនចេញមកខាងក្រៅបត់ជើងធំមកមានឈាមបត់ជើងធំមកក្រហល់ក្រហាយចុកផ្សាតាមក្រសាគូតបាទឧស្សាហ៍វល់មុខឧស្សាហ៍ឈឺក្បាលបាទអស់កម្លាំងលះហិតលះហៃបាទឧស្សាហ៍ចុកឆ្អល់ក្នុងពោះបាទបញ្ហាពុកម៉ែបងប្អូនមានរោគសញ្ញាបែបនេះសូមងាកមកប្រើជាមួយក្រុមម្សៅ Hemorrhoid PH បានជាក្រុមម្សៅឯកទេសដោះស្រាយបញ្ហាតែពីមុខគត់បាទក្រពះពោះវៀននិងឬដងបាត់យ៉ាងពូកែស័ក្តិសិទ្ធិលេខ1តែម្ដងមួយកំប៉ុង $37លុយខ្មែរ150,000ហ្វ្រីសេវាដឹកជូននៅភ្នំពេញនិងតាមបណ្ដាខេត្តបាទសម្រាប់ការវេចខ្ចប់ក៏ស្តង់ដារដែរពុកម៉ែបងប្អូននេះការវេចខ្ចប់គឺអ៊ុតថង់ផ្លាស្ទិកក្របពីខាងក្រៅសបកកំប៉ុងតែម្ដងបាទហើយថង់ផ្លាស្ទិកមកបកកំប៉ុងមកខាងក្នុងគឺមានអ៊ុតថង់ផ្លាស្ទិកពីលើកំប៉ុងតែម្ដងបាទពីលើកំប៉ុងគឺសុវត្ថិភាពមែនទែនក្នុងការប្រើប្រាស់បាទបកថង់ផ្លាស្ទិកមកពុកម៉ែបងប្អូនបើកមកមានសៀលមកតង់ពីលើគម្របទៀតបាទគឺល្អមែនទែនបាទសុវត្ថិភាពមែនទែនបាទអញ្ចឹងការផលិតគឺស្តង់ដារមែនទែនពុកម៉ែបងប្អូនទំនាក់ទំនងទិញទៅប្រើបានបាទពុកម៉ែបងប្អូនប្រើចន្លោះពី3ថ្ងៃទៅ1សប្តាហ៍គឺទទួលបានផលជាក់ស្ដែងតែម្ដងព័ត៌មានបន្ថែមពុកម៉ែបងប្អូនអាចទំនាក់ទំនងតាមរយៈលេខទូរស័ព្ទនៅលើវីដេអូ3ខ្សែនេះបានសូមអរគុណសូមជម្រាបលា